ប្រធានបទរបស់យើងដែលឧស្សាហ៍ហាសានគាត់បានប្រកល់ឲ្យនោះគឺអាសាអាល់មូប៊ីហាបានន័យថាហេតុផលដែលច្បាប់អនុញ្ញាតឲ្យយើងអាចបោះបានប្រសិនបើយើងមានហេតុផលហ្នឹងច្បាប់គេមិនដាក់កតាបកិច្ចទេយើងរួចកតាបកិច្ចអត់ជាប់កតាបកិច្ចទេអត់មិនមានវាយប់លើយើងត្រូវបួសទៀតហើយនៅមួយទៀតយើងហៅថាម៉ាវ៉ាអ្នកប្រកាសដែលហាមយើងតែម្ដង មិនឲ្យយើងបួសនឹងគឺប្រការដែលហាមយើងមិនឲ្យយើងបួសហ្នឹងគឺអង្គអង្គទាំងអស់គ្នាគឺមានសម្រាប់ស្ត្រីសម្រាប់ស្ត្រីគឺនៅពេលដែលគាត់មានហេតុនិងមាននិហ្វាសបន្ទាប់ពីគាត់សម្រាលកូនអញ្ចឹងដោយសារតែម៉ូឌូលឬក៏ប្រធានបទមួយនេះអត់ជាប់ពាក់ព័ន្ធមួយយើងទាំងអស់គ្នាទេហើយគឺជារឿងដែលយើងដឹងទាំងអស់គ្នាដែរសូមរំលឹកថាគឺជាប្រការដែល ច្បាប់មិនអនុញ្ញាតឲ្យបួសទេបានន័យថាហារ៉ាមចំពោះស្ត្រីដែលមានរដូវស្ត្រីដែលមានហេតុឬក៏នីហ្វាសហ្នឹងហារ៉ាមគាត់បួសហារ៉ាមគាត់បួសប៉ុន្តែកតាបកិច្ចលើគាត់ត្រូវបួសសងវិញបន្ទាប់ពីខែរ៉មឌុនហើយបានន័យថាបន្ទាប់ពីគាត់ផុតឈាមរដូវរបស់គាត់ឬក៏គាត់ផុតឈាមនីហ្វាសរបស់គាត់ហើយប្រការដែលច្បាប់អនុញ្ញាតឲ្យយើងផ្អាកបួស ទូទៅទាំងបុរសទាំងស្ត្រីគឺមានពីរសង្ខេបត្រឹមពីរដែលពីរប្រភេទនេះអល់ឡោះស៊ុបហានាហូវតាអាឡាបានបញ្ជាក់នៅក្នុងកូរ៉ានក្នុងអាយ៉ាតកូរ៉ានដែលឧស្សាហ៍សារបស់យើងបានរំលឹកបានមិនចែកតទៅនឹងការដាក់កតាបកិច្ចបួសដែលអល់ឡោះស៊ុបហានាហូវតាអាឡាបានមានបន្ទូលថាវ៉ាម៉ាកានាមីនគុំម៉ារីវ៉ាន់ អូអាឡាសាហ្វារហ្វាអិតដាតុមមិនអាយ៉ាមិនអ៊ូខនោណាម្នាក់ក្នុងចំណោមពួកអ្នកនេះជាអ្នកធ្វើដំណើរម៉ារីដុនបានជាអ្នកជំងឺមានជំងឺឬក៏ធ្វើដំណើរត្រូវឲ្យបួសនៅថ្ងៃផ្សេងអិតដាតុមមិនអាយ៉ាមិនអ៊ូខបានន័យថាអ្នកទាំងពីរប្រភេទនេះច្បាប់អនុញ្ញាតឲ្យគាត់អាចបួសប៉ុន្តែត្រូវបួសសងនៅ ថ្ងៃផ្សេងឬខែផ្សេងប៉ុន្តែអ្នកទាំងពីរប្រភេទនេះអ្នកជំងឺនិងអ្នកធ្វើដំណើរគឺអ្នកជំងឺមិនមែនដូចគ្នាទាំងអស់ទេអ្នកធ្វើដំណើរដូចគ្នាតែមិនមែនដូចគ្នាទាំងអស់ទេអញ្ចឹងអ៊ុលឡាម៉ារ៉ៃម៉ាហ៊ូមុឡ្លាហ៍ក៏បានបែងចែកឥឡូវយើងចាប់តាមអ្នកជំងឺមុនក៏បានបែងចែកអ្នកជំងឺទៅជាពីរប្រភេទក៏បានបែងចែកអ្នកជំងឺទៅជាពីរប្រភេទគឺសម្រាប់មាស្លាហាត់យើងទាំងអស់គ្នា ដើម្បីជាផលប្រយោជន៍បំរើដល់ប្រយោជន៍របស់យើងនៅពេលដែលយើងធ្វើអ្វីមួយនាំឲ្យគ្រោះថ្នាក់គឺច្បាប់ហាមឃាត់ដាច់ខាតច្បាប់មិនត្រូវការឲ្យយើងធ្វើបែបនេះទេអញ្ចឹងអល់ឡោះមិនទទួលស្គាល់ថាអូអ្នកគាត់នេះគឺជាអ្នកដែលប្រកែកជាអ្នកដែលល្អសុខចិត្តស្លាប់ក៏បួសដែរអត់អល់ឡោះមិនសរសើរទេមនុស្សប្រភេទហ្នឹងចុះដល់ករណីទី2អ្នកដែលច្បាប់អនុញ្ញាតឲ្យអាចបួសដែរនោះគឺអ្នកធ្វើអ្នកធ្វើដំណើរតែតើនៅ
នុញ្ញាតឲ្យគាត់សំបាយយ៉ាងកសត់និងជាមកបានគេចាត់ទុកថាគាត់ធ្វើដំណើរនៅពេលដែលគាត់ជាប់ឈ្មោះជាអ្នកដែលធ្វើដំណើរហើយគឺគាត់មានសិទ្ធិក្នុងការអាបួសបានដោយដែលអាយត្តិកូរ៉ានដែលយើងបានរំលឹកអំបញ្ញមិញដោយដែលអាយត្តិកូរ៉ានដែលយើងបានរំលឹកអំបញ្ញមិញប៉ុន្តែតើតើនឹងប្រវែងឬក៏ចម្ងាយផ្លូវគីឡូហ្នឹងគឺយើងសុំមិនលើកមកទេដោយសារតែមានការវេឆ្ងាយប៉ុន្តែអ្នកជំងឺអ្នកធ្វើដំណើរអ៊ូឡាម៉ារ៉ូហីម៉ាហ៊ូមុលឡោះក៏បានបែងចែកទៅជា2ប្រភេទដូចគ្នាអញ្ចឹងនឹងបែងចែកនេះជ្រើសរើសរកការបែងចែកដែលងាយស្រួលក្នុងការចាំងាយស្រួលក្នុងការដឹកអំពីហុគមអញ្ចឹងអ្នកជំងឺយើងបែងចែកជា2អ្នកធ្វើដំណើរបែងចែកជា2បន្ទាប់មកយើងបែងចែកជា3ករណីដូចគ្នាទៀតអញ្ចឹងអ្នកធ្វើដំណើរដូចគ្នាអ្នកធ្វើដំណើរបែងចែកទៅជា2ប្រភេទអ្នកធ្វើដំណើរប្រភេទទី1ដើម្បីក៏ធ្វើដំណើរដើម្បីបានលេសសម្រាប់ស្រ័យបុស្សដើម្បីបានហេតុផលមួយថាអញធ្វើដំណើរដែរដើម្បីកម្លាយបុស្សតាមពិតចិត្តរបស់គាត់អត់ចង់បុស្សចិត្តរបស់គាត់មិនចង់បុស្សប៉ុន្តែគាត់ផ្អាទៅគាត់ថាខ្លាចខុសអញ្ចឹងគាត់ធ្វើលេសយ៉ាងម៉េចឲ្យបានធ្វើដំណើរទៅបានស្រ័យបុស្សអញ្ចឹងក្នុងករណីបែបនេះហារ៉ាំគាត់ស្រ័យហារ៉ាំគាត់ស្រ័យបែរថានៅពេលដែលគាត់ស្រ័យបុស្សគាត់នឹងទូសាជាពួកអល់ឡោះស៊ុបហានវតាឡាមួយហើយនឹងទូសាមួយទៀតគាត់ប្រើល្បិចជាមួយនឹងអល់ឡោះស៊ុបហានាហ៊ូវតាឡា
kot sman ta kot aich bop pra Allah subhanahu wa ta'ala ban tam pet kot kompong tae bop pra khluon aing kot kompong tae bop pra khluon aing chung rup mon muoy ni keu jeung aich pra krop karanai teang oh mun mai tae reung buoh muoy te neak dae pra labach knong chbap islam dambei totuol ban phol prayoy avai muoy rue ko dambei kom aoy ke chop karanai avai muoy dae neak khlak ko pra labach dambei ko mai chop zakat ក៏ប្រើបិចក៏មកជាប់សកាត់អីចឹងទៅព្រោះចាស់ចាស់ពីដើមខ្ញុំធ្លាប់ឮអត់បានជួបប្រទេសខ្លួនឯងធ្លាប់ឮចាស់ចាស់ក៏និយាយថាមានអ្នកខ្លះនៅពេលដែលដឹងថាគ្រឿងអលង្ការមាសស្ត្រីអត់ជាប់អត់ជាប់សកាត់ទេអញ្ចឹងគាត់ធ្វើជាគ្រឿងអលង្ការទាំងអស់មាសដែលគាត់ទុកហ្នឹងគាត់អត់ទុកជាមាសដុំទេគាត់ធ្វើជាគ្រឿងអលង្ការដល់ពាក់មិនអស់ទេគាត់ដល់ចិត្តថ្ងៃរយ៉ាអីគាត់ចែកគ្នាពាក់ដើម្បីបង្ហាញថាអាហ្នឹងជាទ្រព្យសម្បត្តិដែលជាគ្រឿងអលង្ការដែលមិនជាប់សកាត់ទេអាហ្នឹងគឺជាល្បិចដើម្បីឲ្យរួចសកាត់បិចឲ្យរួចសកាត់ចឹងនិយាយត្រឡប់មកចូលសាច់រឿងរបស់យើងវិញថាប្រសិនបើយើងធ្វើដំណើរដោយប្រើល្បិចដើម្បីបានលេះផ្អាបួសគឺច្បាប់ហារ៉ាមវ៉ាយប់លើគាត់ត្រូវតែបួសហើយនឹងតោបាត់សំទោសអំពីអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡានៅទង្វើរបស់គាត់ដែលខុសនេះប្រភេទទី2គឺគាត់ធ្វើដំណើរដោយមានតម្រូវការគាត់ធ្វើដំណើរដោយមានតម្រូវការជាក់ស្ដែងមិនមែនជាការប្រើល្បិចទេដូចជាអ្នកខ្លះគាត់មានការត្រូវនេះអ្នកខ្លះគាត់មានការត្រូវឬសូម្បីតែអ្នកដែលប្រកបមុខរបរបើកឡានដូចអ្នករត់តាក់ស៊ីឬក៏អ្វីហ្នឹងគឺគាត់នៅតែមានសិទ្ធិតែអល់ឡោះស៊ុបហានតាអាឡាប្រគល់ឲ្យគាត់អញ្ចឹងអ្នកដំណើរប្រភេទនេះយើងបែងចែកទៅជា3ដូចគ្នាអ្នកដំណើរប្រភេទនេះយើងបែងចែកទៅជា3ដូចគ្នាអ្នកដំណើរទី1ប្រសិនបើគាត់មានការលំបាកហើយលំបាកខ្លាំងយើងមិនអាចថាមានគ្រោះថ្នាក់ឲ្យព្រោះធ្វើដំណើរហ្នឹងវាកម្រមានគ្រោះថ្នាក់ណាស់ប៉ុន្តែយើងពីនិយាយពីការលំបាកប៉ុន្តែការលំបាកគាត់នោះគឺលំបាកខ្លាំងយើងហៅថាវេទនាតែម្ដងនៅពេលដែលបួសទៅនោះគាត់ពិបាកនិយាយចំពិបាកក្នុងខ្លួនព្រោះការធ្វើដំណើរមានការលំបាកមានការអីទៅជាពិសេសនៅពេលដែលគាត់មានអាយុច្រើនតិចគាត់ទល់ខ្យល់គាត់អីគាត់លំបាកអញ្ចឹងប្រសិនបើការលំបាករបស់គាត់ទៅមានកម្រិតខ្លាំងឬហើយវេទនាហ្នឹងច្បាប់គឺហារ៉ាមបុច្បាប់ហារ៉ាមបុហើយដាលីលរបស់វាគឺដូចដែលយើងបានរៀបរាប់មកមិញប៉ុន្តែដាលីលមួយទៀតគឺដាលីលជាក់ស្ដែងគឺមានថ្ងៃមួយនបីយ៉ូសឡឡោះអាឡៃហ៊ីវ៉ាសឡាមលោកបានធ្វើដំណើរទៅរំដោះទីក្រុងមក្កាហ្នឹងគឺនៅចំខែបុពីដើមដំណើររបស់គាត់គាត់បុធម្មតាដើមដំណើររបស់គាត់ក៏បុធម្មតាប៉ុន្តែពេលដែលទៅតាមផ្លូវគឺមានការលំបាកជាងមានអ្នកខ្លះគាត់ក្តៅខ្លាំងគាត់ទទូកម៉ាទទឹកទទូកសែងទទឹកទទូស្អីសពគ្រប់បែបយ៉ាងអ្នកខ្លះក៏ចង់ស្លាប់ចង់អីចឹងទៅហើយម្នាក់ម្នាក់អត់មានអ្នកណាស្រាយបួសទេអត់មានណាហ៊ានផ្អាកបួសទេព្រោះវាជាកាតព្វកិច្ចអត់ដឹងនៅពេលនោះគេក៏បានរៀបការប្រាប់ទៅនប៊ីសុលឡាឡោះឲ្យសាងថាមនុស្សឥឡូវកំពុងតែលំបាកខ្លាំងតើលោកគិតយ៉ាងម៉េចអញ្ចឹងរ៉ាស៊ូលឡោះសុលឡាឡោះក៏បានប្រាប់ឲ្យស្រាយបួសហើយមិនត្រឹមតែប្រាប់ទេគឺគាត់បង្ហាញឲ្យបណ្ដាសាបត្តិទាំងអស់មើលឃើញបានថាគាត់លើកទឹកមកគាត់ពិសានៅចំពោះមុខបណ្ដាសាបត្តិទាំងអស់បន្ទាប់ពីនឹងមកអ្នកដែលនៅកំពានមើលឃើញគាត់នឹងសាបត្តិទាំងអស់ហ្នឹងក៏បានស្រាយបួសតាមគាត់ផ្អាបួសស្រាយបួសហើយប៉ុន្តែនៅមានប្រមាណអ្នកដែលគាត់នៅបន្តបួសប្រមាណអ្នកនៅគាត់បន្តបួសហើយគាត់នៅទ្រាំវេទនាអញ្ចឹងមានអ្នកខ្លះស្រោចទឹកឲ្យទៅមានអ្នកខ្លះស្អីចឹងទៅនៅត្រង់វេទនាគាត់សុខចិត្តថាអត់ហ៊ានប្រាច់អត់ហ៊ានប៉ាបួសទេពេលដែលលឺអញ្ចឹងពេលដែលឃើញបែបនេះមានអ្នកទៅប្រាប់នប៊ីទៀតនៅប្រាប់នប៊ីសុលឡាឡោះសាឡាមនៅពេលនោះនប៊ីយើងសុលឡាឡោះសាឡាមលោកក៏បានមានប្រសាសន៍ថាអ៊ូឡាអ៊ីកលអូសតអ៊ូឡាអ៊ីកលអូសតមានន័យថាពួកនោះគឺជាអ្នកដែលកំពុងតែធ្វើម៉ាក់សៀតជាអ្នកដែលកំពុងតែធ្វើទូសាអញ្ចឹងដូចយើងបញ្ជាក់មិញអញ្ចឹងថាមិនមែនអ្នកដែលខំធ្វើបាបខ្លួនដើម្បីបង្ហាញថាខំធ្វើល្អទៅធ្វើអ៊ីបាដាត់ល្អទៅចំពោះអល់ឡោះហ្នឹងសិតតែអល់ឡោះត្រូវការទេសិតតែអល់ឡោះត្រូវការទេធ្វើគាត់គេថាគាត់ល្អប៉ុន្តែមិនមែនជាតម្រូវការរបស់ច្បាប់ទេមិនមែនជាតម្រូវការរបស់ច្បាប់ទេអញ្ចឹងហើយបានជានៅពីយើងសរសើរលោកបានបញ្ជាក់ថានោះគឺជាអ្នកដែលកំពុងតែធ្វើអំពើអាក្រក់អ៊ូឡៃកលអូសតនោះគឺជាអ្នកដែលធ្វើកំពុងតែធ្វើអំពើអាក្រក់អ្នកដំណើរប្រភេទទី2ទៀតករណីទី2អ្នកករណីទី2ករណីទី2គាត់មានការលំបាកដែរប៉ុន្តែការលំបាករបស់គាត់តិចតួចគាត់ធ្វើដំណើរហ្នឹងមានការលំបាកដែរធម្មតា
វិច័យតមានតែតិចតួចការលំមាកតនឹងមិនលំមាខ្លាំងទេមិនវេទនាទេលំមាដែរតិចតួចអញ្ចឹងក្នុងករណីប្រភេទនេះគឺចោះពីហារ៉ាមមកបន្តិចយើងនៅត្រឹមមកក្រោះហើយតែមកក្រោះបួសប្រសិនបើគាត់ស្រាយវាជាការល្អជាងពីព្រោះទី1គាត់ទទួលបានការអនុញ្ញាតដល់ពីអល់ឡោះស៊ុបហានាហូវ៉ាតាឡាទី2ដើម្បីរក្សាសុខភាពរបស់គាត់ហើយនឹងទី3ទឹកចិត្តរបស់គាត់នឹងមិនមានអារម្មណ៍ថាច្បាប់ពិសារនោះបង្ខំឲ្យគាត់ធ្វើនៅអ្វីដែលគាត់លំបាកទេនេះអ្នកទី2អ្នកទី3គឺគាត់មិនមានការលំបាកអីទាំងអស់ធម្មតាគាត់បួសក៏ប៉ុណ្ណឹងគាត់មិនបួសក៏ប៉ុណ្ណឹងជាការជាធម្មតារបស់អ្នកដំណើរគឺតែប៉ុណ្្នឹងអត់មានការលំបាកអត់មានការអីទាំងអស់អញ្ចឹងក្នុងករណីបែបនេះគឺគាត់មានជំរើសគាត់មានជំរើសគាត់មានជំរើសនឹងយ៉ាងម៉េចគាត់ជ្រើសរើសយកថាតើមួយណាដែលល្អបំផុតសម្រាប់គាត់មួយណាដែលល្អបំផុតសម្រាប់គាត់ប្រសិនបើគាត់ថាអោបួសតែល្អសម្រាប់គាត់គាត់យកបួសប្រសិនបើគាត់ថាផ្អាកបួសតែល្អសម្រាប់គាត់គឺគាត់ផ្អាកបួសអញ្ចឹងគាត់មានសិទ្ធិជ្រើសរើសរវាងការបួសនិងការផ្អាកបួសរវាងការបួសនិងការផ្អាកបួសអញ្ចឹងសរុបឡើងវិញអំពីច្បាប់នៃការនៃអ្នកធ្វើដំណើរអ្នកដំណើរទី1គឺអ្នកដែលដំណើរដើម្បីជាល្បិចផ្អាកបួសនេះគឺហារ៉ាមអ្នកដំណើរទី2គឺគាត់មានតម្រូវការត្រូវធ្វើដំណើរគាត់មានតម្រូវការត្រូវធ្វើដំណើរអ្នកដែលមានតម្រូវការត្រូវធ្វើដំណើរនេះយើងបែងចែកទៅជា3ករណីករណីទី1គាត់មានការលំបាកខ្លាំងហារ៉ាមបួសគាត់មានការលំបាកតែប៉ុន្តែតិចតួចមកក្រោះប្រសិនបើអត់មានសោះគាត់មានជំរើសគាត់ជ្រើសរើសយកមួយណាដែលល្អបំផុតសម្រាប់គាត់នេះគឺច្បាប់ដោយសង្ខេបតកតងនឹងច្បាប់របស់អ្នកជំងឺនិងអ្នកធ្វើដំណើរហើយខ្ញុំសូមបញ្ចប់ដោយត្រឹមនេះហើយទុកពេលនេះឲ្យអ្នកកម្មការវិធីដើម្បីបន្តដំណើរការហើយក៏មុននឹងបញ្ចប់ក៏សូមអាប់ដល់បងប្អូនទាំងអស់គ្នាប្រសិនបើមានពាក្យសម្ដីត្រង់ណាដែលមិនសមរម្យហើយនឹងសូមទូលអំពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាសូមពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាមអាប់បងប្អូនទូសាដល់យើងទាំងអស់គ្នាហើយនឹងទទួលយកអាម៉ាល់អ៊ីបាដាល់ល្អរបស់យើងទាំងអស់គ្នា